សម្រាប់រថយន្ត Ford Ranger Wild Truck ឆ្នាំ2019បាទហ្គែអត់កលអត់កូនជាមួយនឹងកម្រាលជើងផាត់អីខាងតកង់ទៅមុខអត់បុកជាមួយនឹងកម្រាលជើងផាត់អីខាងតកង់ទៅក្រោយអត់បុកជាមួយនឹងកម្រាលជើងផាត់អីខាង passenger ទៅមុខអត់បុកជាមួយនឹងកម្រាលជើងផាត់អីខាង passenger ទៅក្រោយអត់បុកជាមួយនឹងកម្រាលជើងកម្រាលជើង2ជាន់ជាន់ទី1ជាន់ទី2មាន logo Wildtrak យ៉ាង premium តោះអញ្ចឹងកាមេរ៉ាថតប្រឡប់ plate ឲ្យបងប្អូនអំពុមីងបានមើលជាមួយនឹងសម្រាប់កម្រាលជើងផ្នែកក្អីខាង passenger អញ្ចឹងសម្រាប់កម្រាលជើងរបស់ហាង Auto Collision បាទគឺក្រោយពេលដែលចូលទៅក្នុងរថយន្តរបស់អតិថិជនបាទគឺជួយការពារបាទរថយន្តរបស់អតិថិជនបានល្អខ្លាំងមែនតើហើយអ្វីដែលជាពិសេសគឺធ្វើរថយន្តកាន់តែស្អាតកាន់តែទំនើបកាន់តែទាន់សម័យលើសដើមបាទមិនថាជាប្រភេទរថយន្តស៊េរីឆ្នាំចាស់ឬមួយក៏ឆ្នាំថ្មីទេបាទហើយសម្រាប់បាទរថយន្ត Ford Ranger Wildtrak បាទគឺជាពិសេសគឺនៅកន្លែងខ្សែក្រវ៉ាត់តែម្ដងបាទកន្លែងខ្សែក្រវ៉ាត់គឺអាប់ល្អមែនតែនបាទយើងមានចោះជាប្រហោងចោលប្រហោងសោកខ្សែក្រវ៉ាត់នឹងចូលយ៥ងអាប់ស្អាតតែម្ដងបាទតោះឥឡូវមកមើលជាមួយនឹងផ្នែកខាងឆ្វេងនេះម្ដងចឹងកាមេរ៉ាថតសម្រាប់កម្រាលជើងផ្នែកអីខាងខាងក្រោយខាងឆ្វេងបាទហើយសម្រាប់ផ្នែកកម្រាលជើងរបស់ហាង Auto Collision គេសិតតែកាត់ចេញពីកុំព្យូទ័រទាំងអស់បាទសម្រាប់រថយន្តណាម្ដងណាឆ្នាំណាគេដាក់សម្រាប់តែរថយន្តនោះម្ដងនោះឆ្នាំនោះតែប៉ុណ្ណោះចឹងហើយទៅធ្វើឲ្យកម្រាលជើងមកឈប់ដាក់ពីហាង Auto Collision គឺមានលក្ខណៈបាទគឺស្តង់ដាមែនតែនបាទតោះថតជាមួយនឹងសម្រាប់កម្រាលជើងផ្នែកខាងតកង់ឲ្យគ្រប់ប្លុកគ្នាដល់បងប្អូនអំពុមីងមកមើលទៀតបាទស្រស់ស្អាតខ្លាំងមែនតែនសម្រាប់ Wildtrak 2019បាទចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនអំពុមីងអ្នកគ្នាបាទបើសិនជាមានរថយន្តប្រភេទអត់មានកាមេរ៉ាជើងរថយន្តទៅទៅរថយន្តថ្មីថ្មីចាញ់ពីក្រុមហ៊ុនឬបងការពីការបានជួយបាទកម្រាលជើងការពារបាទរថយន្តហាង Auto Collision បាទគេដាក់តាមម្ដងគេយើងធានាប្រើប្រាស់រហូតតែម្ដងគេថាបងប្អូនអរគុណវិញនឹងទទួលបានផលិតផលដែលមានគុណភាពល្អប្រកបយកទៅប្រើប្រាស់ជាមួយនឹងរថយន្តជាទីស្រឡាញ់ផងដែរបាទអរគុណច្រើនបាយបាយ